សូមអរគុណលោកអ្នករបានបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគជបបានស្នើឲ្យគណៈបកនយោបាយទាំងអស់ត្រៀមឯកសាររបស់ខ្លួនឲ្យបានគ្រប់គ្រាន់ដើម្បីចុះឈ្មោះបេក្ខជនប្រកួតប្រជែងនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាខែមិថុនាខាងមុខគជបនឹងទទួលចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិនិនាឆ្នាំ2017 ซึ่งเพียระจูนปอดมีนในไทยตีมาภัยมวยคาคุมแพะนี้ลูกของบุตรทีเนี่ยน้องเปียกโจบอบันซ้อมเอากระดาษปะนโยบายเตียงอ้อตามดันพฤติการและคันเนื่องในเตวิธีในการจอชมัวบัญชีกระดาษปะนโยบายเนื่องไปกระจุนกรมประชาคมสังกัดอ่อยบานตรนเต้าหาเตรียมเอกสารบ้านกรุบกรอนดับใบจอชมัวประกวดประเจงขนมกาบอชนัดกรมประชาคมสังกัดเนียเปียขมกนี้ลูกของบุตรทีบัญชีประวัติชูบารังอันตรายทีท้ากาบอชนัดจึงเรือกรมประชาคมสังกัดอันนับตีบุญชนาปีปอนดับปรำปีนี้มีนการยาไล บอชนาประมาณปีเมินปีปอนมือร้อยสามสิบสามใบการยาไล่หนึ่งมีนอาสนะมีคมประมาณมวยเมินมวยปอนปรามร้อยเจ็ดสิบปีอาสนะลูกบันทานทาจมปูกาดับไปกับจุนสำหรับกาบอชนาจึงรื้อกรมประชาคมสังกัดคือคณะปะนิมวยนิมวยตระดับฝีดองปูคือเตรียมไปกับจุนเป็นซึ่งหนึ่งไปกับจุนบ่มรองลูกท้าบักคมมวยมีนปรามอาสนะนุคณะปะนโยบายตระดับไปกับจุนระบบคลุ้นแต่งเป็นซึ่งหนึ่งไปกับจุนบ่มรองจำนวนดอกเนี่ย จำนายคณะปะนโยบายทุ่มทุ่มแต่งปีกับบานเตรียมไปกับจุนสมเจ้าบัญชีไปกับจุนในคณะปะนโยบายรวดรอดหายได้ปูคือเรื่องจำแต่ทั้งไงกับนัดหมกดอลแต่ปนอลูกเอ็นชายเอียงมันไปจนคู่คณะปะสังครุชิตบานทลายพระบัญชูบารังอันตรายเชียดในทั้งไงที่มาเผยมวยใครคงแพ้ในท้าคณะปะประช่างบานเรียบจำไปกับเพียบมีคมแต่งมวยป้อนประมวยร้อยสายสับมวยคมตูแต่ประเทศรวยรอดหายได้ไล่เนื้อซอประมาณมวยเพียร้อยหรือปีเพียร้อยปนอลได้คณะปะกลมพุ่งตายสำหรับสำรู้ ขนมคมลูกเหมือนตอนจอบสอบกรุบในลายบาตามลูกเอ็นชายเอียงคณะปะหนึ่งส้มเจ้าบัญชีไปกับจุนสำหรับกาบอชนาทคมสังกัดเนื้อทั้งไงตีใบหรือทั้งไงตีบุญคามิเนียแต่ตามเปเวเลียดาโกโจบอบันกำนัดเหลือกสกไอซานเนี่ยนองปีคณะปะการนำนัดเว้นบันเจียท้าคณะปะบานเตรียมรวยยอลอาหารจมปูบัญชีไปกับเพียบกรมประชาคมสังกัดหายคณะปะหนึ่งยกตะดะเนื้อโกโจบอในทั้งไงตีใบคามิเนียดาจีทั้งไงตีมุ้ยในการตะตัวเปี้ยส้มเจ้าบัญชีไปกับจุนในคณะปะนโยบาย สมจุนจุนทากัมพูชีนั่งรีบจอมกาบอชนาทจึงเรือกรมประชาคมสังกัดอนาติบุญในทั้งไงตีบุญคามิถุนนาขมุกนี้บาตามรัฐพาวเพลการในการจอชมุบอชนาทมีประเจี๊ยบปวดกัมพูชีประมาณปรำปีเลียนปรำใบซานเนี่ยดาเมียนสึกในขนมกาบอชนาท លោកកឹមសុខាប្រធានស្ដីទីនឹងមន្ត្រីគណៈបកសង្គ្រោះជាតិ9នាក់ទៀតនឹងសួរសົບតុកសកម្មជនរបស់ខ្លួនទាំង15នាក់ដែលកំពុងជាប់នៅក្នុងពន្ធនាគារព្រៃសរនៅវេលាម៉ោង2រសៀលថ្ងៃនេះគម្រោងចុះទៅនេះគឺបន្ទាប់ពីអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានយល់ព្រមសំណើរបស់គណៈបកសង្គ្រោះជាតិនិងបញ្ជាឲ្យមន្ត្រីពន្ធនាគារសហការស្របតាមនីតិវិធីច្បាប់ពន្ធនាគារ វិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលរដ្ឋសភាកម្ពុជាបានអនុម័តកាលពីថ្ងៃច័ន្ទនិងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរនេះគឺជាប្រតិកម្មរបស់លោកស្រីមូសុខហួរអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអង្គារនេះបើតាមតំណាងរាស្ត្រស្រីមណ្ឌលបាត់ដំបងរូបនេះនាយមន័យញុះញង់នាំឲ្យមានការបែកបាក់ជាតិការធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិ
ដែលជាការរៀបចំជូនដោយស្រីសុភ័ក្រ ក្នុងមកគេនិយមន័យឯស្ថាប័នគ្រប់គ្រងដោយគណៈបកចំណំណាយឲ្យនិយមន័យនេះធ្វើឲ្យពលរដ្ឋតំណាងរាស្ត្រសង្គមជីវិតជាប់ទុកទៅ
ជំវិញព័ត៌មាននេះលោកអ្នកនាងនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិរបស់យើងនៅរាត្រីនេះជាបន្តទៀត បន្ទាប់ពីសេចក្តីសម្រេចរបស់ក្រសួងពាណិជ្ជកម្មឲ្យមានការផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សរបស់ធនាគារអេស៊ីលីដាកាលពីសប្តាហ៍មុនរហូតមកទល់នឹងពេលនេះការងារផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មសម្រេចបានជាងកៅសិបប្រាំភាគរយហើយនេះបើតាមលោកអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាធ្វើការផ្លាស់ប្តូរឡូហ្គោនៅគ្រប់សាខារបស់ខ្លួនសូមស្ដាប់សរសពីសេ លោកអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាបានឲ្យវិទ្យុបារាំងដឹងថាគិតចាប់តាំងពីការសម្រេចរបស់គណៈរដ្ឋមន្ត្រីឲ្យផ្លាស់ប្តូររូបសញ្ញាពាណិជ្ជកម្មរូបហង្សកាលពីថ្ងៃទី15កុម្ភៈរហូតមកទល់ពេលនេះក្រុមការងារបានផ្លាស់ប្តូរស្លាកសញ្ញាបានចំនួន237សាខានៅក្នុងចំណោម206សាខានៅទូទាំងប្រទេសកម្ពុជាលោកអិនចាន់នីរំពឹងថាការផ្លាស់ប្តូរនិមិត្តសញ្ញានេះនឹងរួចរាល់ចាប់សពគ្រប់នៅក្នុងសប្តាហ៍នេះសូម
ក៏ប៉ុន្តែប្រធានាធិបតីរុបសញ្ញារូបហងរបស់ខ្លួនចេញការកំណត់នេះគឺដើម្បីជៀសវាងការយល់ច្រឡំរបស់ប្រជាពលរដ្ឋរវាងធនាគារឯកជនមួយនេះនិងរូបសញ្ញាក្រសួងហិរញ្ញវត្ថុដែលជានិមិត្តសញ្ញារបស់ជាតិជំនវិញការផ្លាស់ប្តូររូបសញ្ញានេះលោកអិនចាន់នីប្រធានាធិបតីប្រតិបត្តិធនាគារអេស៊ីលីដាបានឲ្យដឹងថាធនាគារអាចនឹងចំណាយថវិកាយ៉ាងហោចណាស់3-5លានដុល្លារអាមេរិកប្រធានាធិបតីប្រតិបត្តិធនាគារអេស៊ីលីដាបានថែមថាប
ប្រធានាធិបតីនីធនីកាអេស្រីដាមិនទាន់បានផ្លាស់ប្តូរកាតអេធីអឹមនៅឡើយនោះទេបើទោះបីជាមានការផ្លាស់ប្តូររូបសញ្ញាយ៉ាងណាក៏ដោយប្រធានាធិបតីប្រតិបត្តិធនីកាដែលមានប្រជាប្រិយភាពក្នុងប្រទេសកម្ពុជានេះបានលើកឡើងថានឹងមិនប៉ះពាល់ដល់អាជីវកម្មរបស់ធនីកានោះទេ ឧត្តមក្រុមប្រឹក្សានៃអង្គការក្រុមនឹងបើកប្រជុំពេញអង្គលើទី28នៅថ្ងៃទី28/7ចុងខែកុម្ភៈនេះនៅព្រះបរមរាជវាំងក្រោមព្រះរាជាធិបតីព្រះមហាក្សត្រព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គការក្រុមនេះបើតាមអគ្គលេខាធិការដ្ឋានឧត្តមក្រុមប្រឹក្សានៃអង្គការក្រុមកាលពីថ្ងៃទី21កុម្ភៈម្សិលមិញរបៀបវារៈចំនួន11នឹងត្រូវលើកទៅពិភាក្សានឹងអនុម័តនៅក្នុងកិច្ចប្រជុំខាងមុខនេះរួមមានដូចជារបាយការណ៍ស្ដីពីសកម្មភាពការងាររប
នឹងពីគ្រោះយោបល់លើសំណើតែងតាំងផ្លាស់ប្តូរនឹងផ្ទៃភារកិច្ចព្រះរាជអញ្ញានិងព្រះរាជអញ្ញារងមួយចំនួនតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងយុតិធធម៌ជាដើម ចំណែកនៅម៉ោង6ល្ងាចនេះខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់បារបស់ខ្ញុំនឹងចាក់បញ្ចាំងនៅពហុកីឡាឋានជាតិអូឡាំពិកការចាក់បញ្ចាំងនៅក្នុងពេលនេះគឺបន្ទាប់ពីខ្សែភាពយន្តដែលដឹកនាំដោយតារាហូលីវូដដ៏ល្បីល្បាញគឺអ្នកស្រីអេនជេលីណាជូលីបានចាក់បញ្ចាំងនៅលើកដំបូងនៃខាតស៊ីមរៀបកាលពីចុងសប្តាហ៍មុន ในทางไอปอดสายนี้โลกบุญยังวัวจิตประเทศรอดในประเทศลาวนั่งดักนอมกันหนักประเทศผู้หมกบงปิงแต่สนะกับกัดเพลือรอดในกัมพูชีปีไงจะปีไงตีมาเผยปีได้ไงตีมาเผยใบกุมเพะกระทรวงการต่างประเทศกัมพูชีบานบัญชีทานในขนมอมลงเปิลแต่สนะเกิดนี้โลกบุญยังวัวจิตนั่งจุลกระบังกุมกอลแปรมหากษัตริย์กัมพูชีนั่งจุปิปิสากังเงียดได้ลายจมวยนั่งลูกสายชุ่มประเทศเป็นสเพียลูกเฮงสำเร็จประเทศรัสเพียนั่งลูกนิยรัฐมนตรีฮุนเซนผ่องได้
ចំណែកនៅថ្ងៃទី20 7កុម្ភៈខាងមុខនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនឹងធ្វើលំហាត់សមយុទ្ធទ្រង់ទ្រីធំគ្រប់គ្រងគ្រោះអាសន្នប្រចាំឆ្នាំនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានជាតិកម្ពុជាលំហាត់សមយុទ្ធទ្រង់ទ្រីធំធ្វើឡើងនៅក្នុងគោលបំណងវឹកវើនសាកល្បងដល់ស្ថាប័ននានាលើការងារជួយសង្គ្រោះជនរងគ្រោះនៅពេលដែលមានគ្រោះមហន្តរាយយន្តហោះដែលកើតឡើងជាយថាហេតុ ប្រធានបណ្ឌិតក្នុងការធ្វើសម្មយុទ្ធនេះមានដូចជាការដុតត្រេងនិងដុតកង់ឡានចាស់ចាស់បង្កើតជាអណ្ដាតភ្លើងនិងផ្សែងខ្មួលខ្មាញ់ដែលជាសពនិមិត្តនៃការធ្លាក់យន្តហោះ ជាងសុមីមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដើមនិយាយពីលោកអនុប្រធានាធិបតីអាមេរិកមៃក៍ផែនសបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅទីស្នាក់ការកណ្ដាលអឺរ៉ុបនៅក្នុងទីក្រុងប្រូសែលប្រទេសបែលហ្ស៊ិកនៅថ្ងៃច័ន្ទទី20កុម្ភៈនេះឱកាសទស្សនកិច្ចលើកទី1នៅទីស្នាក់ការអឺរ៉ុបលោកមៃក៍ផែនសបានបញ្ជាក់ជាផ្លូវការថាអាមេរិកបានបដិញ្ញាចិត្តនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងអឺរ៉ុប កថ្លែងបញ្ជាក់យ៉ាងដូចនេះរបស់លោកផែនសបានធ្វើឡើងបន្ទាប់ពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំធ្វើការរិះគន់ខ្លាំងៗទៅលើអឺរ៉ុបនិងអង្គការអូតាំងយើងស្ដាប់គួយគុនធីរាគឺនៅក្នុងសន្និសីទកខ្សែរួមគ្នាជាមួយលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបដូណាល់ទូសដែលលោកអនុប្រធានាធិបតីអាមេរិកមៃក៍ផែនបានសម្ដែងពីកិច្ចសន្យារបស់អាមេរិកក្នុងការបន្តកិច្ចសហប្រតិបត្តិការជាមួយដៃគូអឺរ៉ុប ចំណែកលោកដូណាល់ទូសបានប្រាប់ឲ្យដឹងថាមានប្រធានរឿងគន្លឹះចំនួន3ដែលលោកបានលើកទៅជជែកជាមួយលោកមៃក៍ផែនទី1សំដាប់ធ្នាប់អន្តរជាតិទី2សន្និសុខនិងទី3ជំហរពិតប្រកបរបស់រដ្ឋបាលថ្មីអាមេរិកចំពោះសហភាពអឺរ៉ុប លោកប្រធានក្រុមប្រឹក្សាអឺរ៉ុបបានប្រាប់ឲ្យដឹងថាលោកបានទទួលការធានាពេញមាត់ពីអនុប្រធានាធិបតីអាមេរិកក្នុងការគោរពឆន្ទៈរបស់អឺរ៉ុបពិសេសក្តីសង្ឃឹមរបស់អឺរ៉ុបដែលចង់ឲ្យមានការគាំទ្រពេញទំហឹងដោយគ្មានលក្ខខណ្ឌពីសហរដ្ឋអាមេរិក ចំណែកលោកប្រធានគណៈកម្មការអឺរ៉ុបយ៉ុងក្លូតយុងកឺបាននិយាយថាអាមេរិកត្រូវការអឺរ៉ុបមួយខ្លាំងនឹងរួបរួមនៅលើគ្រប់វិស័យទាំងអស់ សូមជម្រាបជូនថាការដែលលោកដូណាល់ទូសបានសុំឲ្យមានការធានាច្បាស់លាស់ពីលោកមៃក៍ផែនពេលនេះបានធ្វើឡើងបន្ទាប់ពីមានពាក្យតិចទៀនរិះគន់របស់លោកដូណាល់ត្រាំចំពោះសហភាពអឺរ៉ុបនិងអង្គការអូតង់នាពេលកន្លងមក ដោយឡែកវត្តមានលើកទី1របស់លោកអនុប្រធានាធិបតីអាមេរិកមៃក៍ផែននៅទីស្នាក់ការអឺរ៉ុបក្នុងទីក្រុងប្រូសែលប្រទេសបែលហ្ស៊ិកក៏ទទួលស្វាគមន៍ដោយក្រុមបាតុករប្រមាណជា100នាក់ដែរ ពួកបាតុករបាននាំរៀបប្រឆាំងនឹងនយោបាយរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំទាក់ទងនឹងអន្តោប្រវេសន៍សិទ្ធិស្ត្រីនិងសុខភាព បន្ទាប់ពីទស្សនកិច្ចនៅទីស្នាក់ការអឺរ៉ុបលោកអនុប្រធានាធិបតីអាមេរិកមៃក៍ផែនក៏បានបន្ទោទស្សនកិច្ចនៅទីស្នាក់ការអង្គការអូតង់ដោយបានចូលជួបសម្ដែងការគួរសមជាមួយលោកអគ្គលេខាធិការអូតង់ ទីភ្នាក់ងារផ្នែកកុមារនៃអង្គការសហប្រជាជាតិបាននិយាយនៅថ្ងៃច័ន្ទថាកុមារស្ទើរតែ1,400,000នាក់កំពុងតែរងការឈឺចាប់ដោយគ្មានអាហារបរិភោគគ្រប់គ្រាន់ហើយអាចនឹងស្លាប់នៅក្នុងឆ្នាំនេះនៅក្នុងប្រទេសនីជេរីយ៉ាសូម៉ាលីស៊ូដង់ខាងត្បូងនិងប្រទេសយេមែនសម្រាប់ប្រទេសយេមែនដែលកំពុងតែមានសង្គ្រាមនោះមានកុមារអត់ឃ្លានជាង40,000នាក់ខណៈប្រទេសនីជេរីយ៉ាមាន40,000នាក់ចំណែកឯប្រទេសសូម៉ាលីវិញមានចំនួនជាង
រដ្ឋមន្ត្រីការពារជាតិអាមេរិកនៅថ្ងៃច័ន្ទម្សិលមិញនិយាយឱកាសទស្សនកិច្ចផ្លូវការនៅអ៊ីរ៉ាក់បានថ្លែងអះអាងថាអាមេរិកនៅក្នុងទឹកដីអ៊ីរ៉ាក់ពុំមែននៅដើម្បីប្លន់ប្រេងនៅក្នុងប្រទេសនេះឡើយការថ្លែងរបស់លោកចេម៉ាធីសគឺដើម្បីជួយសម្រាលការប្រួយបារម្ភរបស់លោករបស់ប្រជាជនអ៊ីរ៉ាក់ក្រោយពីសេចក្តីថ្លែងការណ៍ដ៏ជំរុញចម្រាស់របស់លោកដូណាល់ត្រាំនាពេលកន្លងមកយើងស្ដាប់នួយបែនណាដែរ លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកថ្មីជាច្រើនដងមកហើយបានថ្លែងអះអាងថាអាមេរិកប្រហែលជាបានលួចប្រេងអ៊ីរ៉ាក់នៅមុនពេលដកទ័ពរបស់ខ្លួនចេញពីប្រទេសអ៊ីរ៉ាក់នៅឆ្នាំ2011យោងតាមប្រសាសន៍របស់លោកដូណាល់ត្រាំអាមេរិកបានលួចប្រេងអ៊ីរ៉ាក់គឺដើម្បីសម្រាប់គត់គង់ហេរញ្ញវត្ថុនៅក្នុងការប្រឹងប្រែងធ្វើសង្គ្រាមប្រឆាំងទប់ទល់នឹងក្រុមប្រដាប់អាវុធអ៊ីស្លាមជីហាតនៃអង្គការរដ្ឋអ៊
ជាមួយនឹងការបញ្ជាការរបស់សហប្រជាជាតិនៅក្នុងប្រទេសអ៊ីរ៉ាក់និងអាហ្វហ្គានីស្ថានដែរនោះបានខិតខំនិយាយធានាដល់ប្រជាជនអ៊ីរ៉ាក់ថាអាមេរិកពុំមែននៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីកំទេចប្រេងអ៊ីរ៉ាក់នោះឡើយ លោកជេមេទីសត្រូវជួបប្រស័យជាមួយថ្នាក់ដឹកនាំអ៊ីរ៉ាក់ផងដែរក្នុងនោះក៏មាននាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកហេដើអលអាបាឌីនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងរបស់លោកនៅក្នុងប្រទេសអ៊ីរ៉ាក់ក្នុងនាមជារដ្ឋមន្ត្រីការពារជាតិអាមេរិក មកយ៉ាងទៀតដំណាក់ទេសនាតិចនេះត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីមានការចាប់ដើមរីលោកជាថ្មីដើម្បីរញច្រានក្រុមប្រដាប់អាវុធអង្គការរដ្ឋអ៊ីស្លាមឲ្យដកចេញពីដែនអំណាចដ៏សំខាន់របស់ពួកនេះនៅតំបន់មូស៊ូលភាគខាងជើងប្រទេសអ៊ីរ៉ាក់ក្រៅពីសេចក្តីថ្លែងការណ៍នៅលើបញ្ហាប្រេងអ៊ីរ៉ាក់ លោកដូណាល់ត្រាំក៏ត្រូវបានអ្នកដឹកនាំអ៊ីរ៉ាក់ធ្វើការទីទានយ៉ាងខ្លាំងក្លាដែរក្រោយពីលោកត្រាំបានចេញក្រឹតហាមឃាត់ជាបន្តអាសន្នមិនឲ្យជនបរទេសមកពីប្រាំពីរប្រទេសក្នុងនោះក៏មានអ៊ីរ៉ាក់ផងដែរចូលមកក្នុងទឹកដីអាមេរិកក៏ប៉ុន្តែក្រឹតនោះត្រូវបានតុលាការអាមេរិកលើកព្យួរតែសិទ្ធិតែមានប្រធានាធិបតីអាមេរិកបាននិយាយថានឹងរៀបចំក្រឹតថ្មីមួយទៀតក្រឹតថ្មីដែលរដ្ឋមន្ត្រីការពារជាតិអាមេរិកបានថ
ដែលមានការបង្ខំឲ្យប្រជាជនអ៊ីរ៉ាក់ដែលកំពុងធ្វើការជាមួយកងកម្លាំងទ័ពអាមេរិកនោះឡើយចំណែកអ្នកដំណើរមួយចំនួន ចំណែកអ្នកដំណើរចំនួន5អ្នកបានស្លាប់នៅក្នុងយន្តហោះធុនតូចមួយដែលបានហោះបុកចូលទៅក្នុងផ្សារទំនើបមួយជិតទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនៅថ្ងៃអង្គារនេះបាទតាមការបញ្ជាក់របស់អភិបាលរដ្ឋវីតូរីយ៉ាលោកដានីយ៉ែលអាន់ឌ្រូបានយល់ថានេះគឺជាគ្រោះថ្នាក់ផ្លូវអាកាសដ៏អាក្រក់បំផុតសម្រាប់រដ្ឋវីតូរីយ៉ានៅក្នុងរយៈពេល30ឆ្នាំមកនេះយោងតាមសេចក្តីរាយការណ៍យន្តហោះនេះបានរេចង្កូតចូលទៅក្នុងផ
ថ្ងៃសៅរ៍លោកដូណាល់ត្រាំបានប្រកាសថាមានភេរវកម្មតាក់ទងទៅនឹងអន្តរប្រវេសន៍ផ្ទុះឡើងនៅក្រុងស្តុកហ្គោមប្រទេសស្វីសអែតប្រតិកម្មជាច្រើនបានធ្លាក់មកជាបន្តបន្ទាប់ភ្លាមនិងបានធ្វើឲ្យម្ចាស់ផ្ទះស្វីសអែតផ្ទាល់ភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅថ្ងៃអាទិត្យលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានកែសម្ដីដោយអះអាងថាភេរវកម្មដែលលោកបានលើកឡើងនោះគឺលោកចង់សម្ដៅទៅលើបទយោគាចាក់ផ្សា
លោកដូណាល់ត្រាំមិនខ្លាចនឹងថ្លែងសន្តរកថាបែបប្រឌិតប្រលើសឡើយកាលពីថ្ងៃសៅរ៍លោកបានប្រកាសថាមានភារកម្មពាក់ព័ន្ធនឹងកំណានអន្តរប្រវេសន៍នៅស៊ីអែតដោយអះអាងថាមើលអ្វីដែលកើតឡើងនៅអាល្លឺម៉ង់ចុះមើលស៊ីអែតដែលទើបតែនឹងរងគ្រោះភារកម្មកាលពីយប់មិញនៅស៊ីអែតណាតើមាននរណាដែលជឿនឹងនឹកគិតដល់ទេ ថាស៊ីអែតដែលព្រមទទួលជន់ភៀសខ្លួនដល់សន្តិសន្ធប់បែរជាជួបបញ្ហាដែលមិនគួរកើតទៅវិញក៏ប៉ុន្តែតាមការពិតគ្មានហេតុការណ៍អ្វីកើតឡើងសោះនៅស៊ីអែតប្រសាសន៍របស់លោកដូណាល់ត្រាំនេះបានត្រឹមតែបង្កភាពស្រឡាំងកាំងនឹងប្រតិកម្មយ៉ាងខ្លាំងពីខាងរដ្ឋាភិបាលស៊ីអែតដោយទាមទារឲ្យសេតវិមានធ្វើការពន្យល់បំភ្លឺ រដ្ឋមន្ត្រីការបរទេសស៊ីអែតបានបង្ហោះសារទ្វីតទ័របរមានថាប្រជាធិបតេយ្យនិងការទូតត្រូវការការគោរពគ្នាគោរពវិជាសាស្រ្តគោរពការពិតនិងគោរពព័ត៌មានប្រជុំមុខនឹងស្ថានភាពបែបនេះលោកដូណាល់ត្រាំបានបង្ហោះសារឆ្លើយតបវិញថាសេចក្តីប្រកាសរបស់លោកទាក់ទងទៅនឹងភារកិច្ចនៅស៊ីអែតគឺសំដៅទៅលើបទយកការរបស់ទូរទស្សន៍ Fox News ស្ដីអំពីអន្តរប្រវេសន៍នៅស៊ីអែត ដែលមាននិន្នាការគ្រប់គ្រងលោកត្រាំបានចាក់ផ្សាយបទយោការមួយកាលពីយប់ថ្ងៃសុក្រៀបរាប់អំពីកំណើនអូក្រិតកម្មពាក់ព័ន្ធនឹងវត្តមានជនភៀសខ្លួននៅលើទឹកដីស៊ីអែនសេតវិមានបានគូបញ្ជាក់ថាលោកត្រាំគ្រាន់តែចង់បង្ហាញអំពីកំណើនអត្រាអូក្រិតកម្មនិងកំណើនឧបទ្ទហេតុតែប៉ុណ្ណោះតែបើតាមស្ថិតិដែលជាផ្លូវការអត្រាអូក្រិតកម្មនៅស៊ីអែតបានធ្លាក់ចុះតាំងពីឆ្នាំ2005មកហើយប្រទេសនេះបានទទួលជន់អន្តរប្រវេស
ដែលបានអនុម័តដោយអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី 20 កុម្ភៈម្សិលមិញនេះបកកាន់អំណាចព្យាយាមការពារខ្លួនថាច្បាប់នេះនឹងសាងបរិយាកាសនយោបាយដ៏ត្រឹមត្រូវមួយស្របតាមលទ្ធិប្រជាធិបតេយ្យនិងមិនអាចធ្វើឡើងសម្ដៅ
ក្នុងការបោះឆ្នោតកំហែងគណៈបកណាមួយឡើយតែគណៈបកនយោបាយសង្គមស៊ីវិលនៅកម្ពុជានិងស្ថាប័នអន្តរជាតិមួយចំនួនបានសម្ដែងក្តីបារម្ភរួមគ្នាថាច្បាប់នេះមានចេតនាត្រឹមបម្រើផលប្រយោជន៍ត្រឹមបកកាន់អំណាចហើយមិនមែនជាច្បាប់ដ៏ល្អមួយនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់ស្រីសុភ័ក្រ ក្រុមជាសម្បត្តិគាត់ទៀតទេយើងបានបដិសេធផ្ដាល់ពួកគេចាស់នោះហើយតែលើនេះអត់ទេត្រូវចំបាច់ធ្វើវិសោធនកម្មច្បាប់ស្រីវិបាកយោបល់ក៏ត្រូវទៅធ្វើវិសោធនកម្មហាសបុរមួយដាក់ថាអ្នកដែលមានទោសគាត់មានសិទ្ធិធ្វើប្រធានបកនយោបាយដាក់ទៅខ្ញុំមានសំណើប្រាប់ស្នើតែអានឹងដើម្បីឲ្យអស់សិទ្ធិតារានៅលោកប្រធានលោកប្រធានឯកជាតិ ត្រឹមតែ3សប្តាហ៍ប៉ុណ្ណោះក្រោយការផ្ដួចផ្ដើមធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយការពីថ្ងៃទី31មករាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋសភាជាតិកម្ពុជានៅថ្ងៃច័ន្ទនេះបានអនុម័តទាំងស្រុងហើយលើសេចក្តីស្នើច្បាប់វិសោធនកម្មស្ដីពីគណៈបកនយោបាយដោយសម្លេងសមាជិកសភា66រូបមកពីគណៈបកប្រជាជនកម្ពុជា ឯក្រុមសមាជិកសភាបក្សសង្គ្រោះជាតិកាលពីថ្ងៃទី15កុម្ភៈបានសម្រេចហើយមិនចូលរួមប្រជុំសភាវិសាមញ្ញដើម្បីពិនិត្យនិងអនុម័តសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅថ្ងៃច័ន្ទនេះទេបក្សសង្គ្រោះជាតិយល់ថាសេចក្តីស្នើច្បាប់នេះមានខ្លឹមសារផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកផ្ទុយពីឆន្ទៈពលរដ្ឋធ្វើដោយប្រញាប់ប្រញាល់ដើម្បីយកមកប្រើគៀបសង្កត់បំផ្លាញបកប្រជែងនិងបង្កឲ្យមាន
ប្រជុំរដ្ឋសភាថាការធ្វើវិសោធនកម្មលើច្បាប់ស្តីពីគណៈបកនយោបាយគឺដើម្បីបង្ក្រប់ចំណុចខ្វះខាតមួយចំនួនតែប៉ុណ្ណោះ ច្បាប់ស្តីពីគណៈបកនយោបាយដែលពេលសំស្របដែលត្រូវធ្វើវិសោធនកម្មហើយធ្វើវិសោធនកម្មដែលសារច្បាប់ស្តីពីគណៈបកនយោបាយចាស់នឹងមានការខ្វះខាតមួយចំនួនគោលបំណងសំខាន់របស់ច្បាប់នេះគឺថាដើម្បីធ្វើឲ្យបរិយាកាសនយោបាយយើងបានត្រឹមត្រូវក្នុងប្រទេសកម្ពុជាយើងហើយមិនមែនអនុវត្តតែពេលនេះទេគឺថាគណៈបកកណ្ដាលនេះស្នើនឹងស្នើឲ្យធ្វើទៅតាមលក្ខណៈជាតិតៃសម្រាប់អនុវត្តទាំងអស់នេះហើយនៅប្រទេសណាក៏គេធ្វើយ៉
ជាអាចអបគុំវិខាំងសនាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិបង្កើតកងកម្លាំងប្រដាប់អាវុធឬញុះញង់ដែលនាំឲ្យមានការបែកបាក់ជាតិនោះតុលាការអាចសម្រេចផ្អាកសកម្មភាពគណៈបកនោះក្នុងរយៈពេលមិនលើសពី5ឆ្នាំឬរំលាយគណៈបកនយោបាយនោះចោលទាំងស្រុងច្បាប់ដដែលក៏បានហាមឃាត់បុគ្គលដែលមានទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬបទមិនច្បាស់មិនឲ្យធ្វើជាប្រធានអនុប្រធាននិងសូម្បីតែធ្វើជាគណៈកម្មាធិការនយោបាយឬគណៈកម្មាធ
ประธานคณะปักอำนาจขมายฉบับนี้คือเมื่อใช้ทูวิสาสนากรรมที่จะตามจัดจังบานการใช้จังบานระบบโลกคนแต่งเป็นหน้าที่ชัดเจนระบบตุลาการจังบานจังฉบับในการนั้นโดยทราบบุคคลนักเรียนอำนาจเกี่ยวกับองค์การอำนาจเหมือนในการนั้นโดยการชัดเจนระบบตุลาคือจุดหมายเดียวลูกปิดซะประธานคณะปักยุวชนกัมพูชี ประธานคณะปักยุวชนกัมพูชีบางสถานที่สมาชิกโจทย์ทอร์เนียนวิปัสสนาการประชันมติสาธารณะนั่นคือวิมุขขึ้นจุดยึดเหมือนเต้นยังกดโดยประชาชนปีกับเพลิงมาสำรับเนี่ยนโยบายไปโดยเฉพาะมาสักตัวเนี่ยนโยบายเว้นเพื่อที่จะยึดคลังเนี่ยสำรับเนี่ยนโยบายหรือก็เนี่ยในตัวกิจการเนี่ยหรือคนส่วนกลุ่มนำไปสถาปนาลูกสามเอิญเลขาธิการปักปอจิตปไตยมูลฐานคณะปักจิตปไตยมูลฐานมันกอมตรฉบับนี้ฉบับนี้คือเอาสุดอำนาจไปกระทรวงมหาดไทยให้มันไปตุลาการคลังเ
ការរៀបចំច្បាប់មួយបែបនេះគឺវាផ្ទុយទៅនឹងស្មារតីនៃរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាពិសេសគឺមាត្រាទី1និងមាត្រាទី56មួយថ្មីហើយយើងគិតថាច្បាប់ពីមុនដែលអនុម័តដោយឆ្នាំ96នឹងគឺល្អគ្រប់គ្រាន់ហើយដើម្បីលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឲ្យអ្នកមានចំណាប់អារម្មណ៍រឿងនយោបាយអាចចូលរួមក្នុងរឿងនយោបាយហើយបង្កើតគណៈបកនយោបាយដើម្បីប្រកួតប្រជែងគ្នាបានបើមានស្រួល លោក ខមីស្នា ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំចង់និយាយឲ្យខ្លីស្រួលស្ដាប់ហ្មងខ្ញុំថានៅស្រុកខ្មែរបើគ្មានស្ដាប់ល្អពីព្រោះថាបើគ្មានស្ដាប់ទេណាអ្នកណាធ្វើអីក៏អត់ខុសស្ដាប់ដែរតែយើងទាំងទីដល់ពេលមានស្ដាប់វិញថាទេយើងធ្វើអីក៏ខុសដល់ពេលគេវិញធ្វើអីក៏អត់ខុសស្ដាប់អញ្ចឹងបើអត់មានស្ដាប់វិញធូរខ្ញុំឲ្យទៅលើតែចេញស្ដាប់មកខ្ញុំមិនដែលអត់សប្បាយចិត្តទេស្ដាប់អីក៏រូចស្ដា
ក្រុមដំណាច់ខេមរៈការឆ្នាំ2017នៅកម្ពុជាមានគណៈបកនយោបាយចុះបញ្ជីនៅក្រសួងមហាផ្ទៃសរុបចំនួន 55 ក្នុងប្រតិកម្មពុជាជាច្រើនរួមគ្នាធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតចាត់ទុកថាច្បាប់ថ្មីនេះមានចេតនាដើម្បីផ្អាកបញ្ឈប់ឬរំលាយគណៈបកនយោបាយការផ្ដល់អំណាចទៅក្រសួងមហាផ្ទៃនៃនីតិប្រតិបត្តិរបស់បកកាន់អំណាចនិងបង្កើតទំនាស់ផលប្រយោជន៍ម្យ៉ាងទៀតចៅក្រមនិងមន្ត្រីតុលាការកម្ពុជាមិនទាន់មានឯករាជ្យពីសមាជិកគណៈបកនយោបាយនិងធ្វើឲ្យការអនុវត្តច្បាប់នេះមិនបានត្រឹមត្រូវនិងថិតក្រោមសម្ពាធនយោបា
ក៏ថាវិបាលមិនទៅសុបាយចិត្តជាមួយហើយវិនិច្ឆ័យក្រមវិញមន្ត្រីតុលាការក៏ជាមន្ត្រីដែលយើងមិនស្គាល់មានជំនឿ 100% ទេព្រោះគាត់ក៏សមាជិករបស់គណៈបកនយោបាយតែយើងមើលឃើញថាសេចក្តីស្នើច្បាប់នេះវាមានផលអវិជ្ជមានច្រើនទៅដល់សិទ្ធិនៃការចូលរួមរបស់ពលរដ្ឋនៅក្នុងនយោបាយហើយនឹងការបង្កើតគណៈបកនយោបាយ សភាអាស៊ានសម្រាប់សិទ្ធិមនុស្សបានរិះគន់ថាការធ្វើវិសោធនកម្មច្បាប់ដែលស្នើដោយគណៈបកប្រជាជនកម្ពុជានេះមានគោលបំណងចង់សម្ដៅទៅដល់បកប្រឆាំងចំណែកស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃច័ន្ទក៏បានសម្ដែងក្តីព្រួយបារម្ភចំពោះវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅកម្ពុជាដែលមានការពិគ្រោះឬពិភាក្សាគ្នាជាសាធារណៈបន្តិចបន្តួចសហរដ្ឋអាមេរិកយល់ថាវិសោធនកម្មនេះបានផ្ដល់អំណាចយ៉ាងធំដល់រាជរដ
នៅក្រោមលេសកលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបកនយោបាយតែម្ដងសារព័ត៌មានអំពីនីវអោយរដ្ឋាភិបាលកម្ពុជាប្រកាន់យកនៅជំហរចាំបាច់នេះដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017ឆ្នាំ2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានតម្លាភាពហើយគ្រប់គណៈបកនយោបាយទាំងអស់មានឱកាសក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នាលោកលេងបេងឡុង អកលិកាតិកានៃរដ្ឋសភាចានចោលរាល់ការចោលប្រកាន់ទាំងអស់ជាការបកស្រាយខុសហើយជាទស្សនៈខុសពីព្រោះថាច្បាប់នេះគណៈបកណាក៏អនុវត្តអនុវត្តដែរមិនមែនតែគណៈបកណាមួយទេគឺគណៈបកទាំងអស់ត្រូវតែគោរពច្បាប់សម្រាប់ទូទាំងប្រទេសប្រើជាសកលមិនមែនតែមានគណៈបកដែលមានខ្លួនណាគណៈបកដែលមានខ្លួនមានអ្នកនយោបាយដែលព្រឹទ្ធបទល្មើសហើយនឹងគឺថាអានឹងលាខ្លួនណាគណៈបកប្រជាជនក៏អនុវត្តដែរមិនមែនថាគណៈបកណាទេគណៈបកណាក៏អនុវត្ត
ลูกสกิสานเนี่ยน้องเปี่ยคณะปะประชาชนกัมพูชีโจรวมอันตรากลุ่ม คณะปานาการบ้านร้องไตรถึงก่อนเธอตื่นการเงินอันนั้นก่อนเนี่ยยุ่งหนักกาท่านตอนเรียนศึกษาเนี่ยทำไมกลับห้องคณะตุลาการได้แต่เรียนศึกษาจะไม่กลับถึงในทักโคหรือเปล่าหรือนักสิ่งไหนหรือมวยก็นอนเตี๋ยวตู้อย่างไม่อันนั้นจะทำจะบับอำนาจไอ้เจ้าตัวประตูกระทรวงมาไตรเจ้าบอกมีปัญญาออกมาละสำนักปัญญาอีกบอกฉันเอาถือถักกระทรวงมาไตรเลือกสำนักจู้ในยุโรปมันไตรแบบไม่จอดอะไรครับสำนักปากกาปากชัดเอกบอกเก่าอันนั้นจะยุ่งหนักกาแต่เรื่องมันไม่เยอะ เกิดแล้วคณะไอ้ติดตัวเรื่องมวยเกิดแล้วคณะพร้อมนำไปคือการปราบปรามนะปราบต้องออกที่เตรียมโยนมองโอนโยนจะล้อมไม่สมอ้อยจะยึดจะก้าวหลังนั้นคณะป้านะก็โดยคณะป้านะได้ไปกรุ๊ปเตรียมคลำตาชนะแต่บานใจอย่าให้ปัญหาสำคัญนั้นตัวองค์สำคัญของการบอกชาวน้องตามหลบฟอนสามารถมาตุสนะป้าเกิดตัวไอ้ลูกซูนเสรีรัฐแท้ประเทียนคณะปะอำนาจขมาย
ក្រុមមានតម្រាប់រមៀបទៅគណៈបកមួយឬក៏វាអាក្រក់ចំពោះទៅគណៈបកមួយនេះគឺវាអាក្រក់គ្រប់គណៈបកនយោបាយទាំងអស់ពីគូច្បាប់គណៈបកនយោបាយគឺសម្រាប់គ្រប់គ្រងដំណើរការសកម្មភាពរបស់គណៈបកនយោបាយដែលបានចុះបញ្ជីនិងសម្ការទួយឆាយនៅក្នុងប្រទេសនេះដូច្នេះច្បាប់នេះបើយើងមើលទៅគឺគណៈបកប្រជាជនដែលកំពុងកាន់អំណាចគឺជាល្អសម្រាប់គណៈបកប្រជាជនប៉ុន្តែខ្ញុំគ្រាន់តែបំពេញថាពេលគណៈបកប្រជាជនអស់អំណាចក៏វាខ្ល
ពួកគាត់ប្រជែងណាដែលមានសក្តានុពលឈ្នះពេលនេះអាចគ្រោះជាតិខ្លាំងប៉ុន្តែពេលក្រោយអាចមានគណៈបកណាមួយគាត់ខ្លាំងក៏មានជ័យភាពក៏មានជ័យប្រៀបគណៈបកនោះអាចក៏ស្ថិតនៅក្នុងគោលដៅនៃការប្រាស្រ័យប្រតិបត្តិដែរបាទអ្នកដែលមានភាពច្រើនគឺអាចកែប្រែជាអង្គលុកចំអត់យកមិនចោលក៏បានលើកក្រោយបើសិនជាជាប់មានភាពច្រើនផ្សេងទៀតគណៈបកផ្សេងទៀតជាប់ឆ្នោតភាពច្រើនគណៈបកនោះអាចលុកចំអត់នេះក៏បានទេទីបាត់មិនក៏បានហ
ហើយគាត់ចង់ឲ្យគណៈបកនយោបាយគាត់ដល់ចុះគណៈបកនយោបាយគាត់ដល់ចុះអញ្ចឹងគណៈបកនយោបាយគាត់ដល់ចុះអញ្ចឹងគណៈបកនយោបាយគាត់ដល់ចុះឥឡូវគណៈបកដែលកាន់អំណាចគណៈបកដែលភាគច្រើនគឺគាត់ធ្វើច្បាប់នឹងឥឡូវដាក់ជើងជាជាតិដែលផ្ដាល់ការវិនិច្ឆ័យវិនិច្ឆ័យផ្ដាល់នៅពេលណាគឺប្រងពេលបោះចោលបើប្រជាជាតិមិនពេញចិត្តបោះចោលយកគណៈបកដដែលគឺយកគណៈបកផ្សេងគណៈបកផ្សេងគាត់មកគាត់ដូនយោបាយគាត់ល
ខ្លួនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ យើងនឹងគឺវាត្រឹមត្រូវហើយយើងចង់តែកែច្បាប់មិនកើតឥឡូវយើងគ្មានទំនេរគ្រប់គ្រាន់50%ទុកមួយបើវាត្រូវតែចាស់ព្រោះវាគេមិនបាច់ប្រាប់ព្រោះវាត្រូវតែអញ្ចឹងណាយើងជាអ្នកគឺនយោបាយយើងឯណាក៏ត្រូវលំងក្នុងគ្រាន់ថាតើវាច្បាប់នឹងវាមានកតិកម្មរបស់រដ្ឋឲ្យផលប្រយោជន៍របស់មនុស្សទាំងសងខាងឬក៏ផលប្រយោជន៍របស់មនុស្សតាមជំនឿហ្នឹងយើងត្រូវនិយាយលោកសាមអិនលេខាធិការបកប្រជាធិបតេយ្យមូលដ្ឋាន
ឆន្ទៈរបស់ប្រជាពលរដ្ឋហើយវាត្រូវបំរើឲ្យប្រជាពលរដ្ឋហើយនឹងបំរើឲ្យគោលដៅដ៏ធំរបស់ប្រទេសជាតិហើយគោលដៅដ៏ធំរបស់ប្រទេសជាតិយើងក្នុងវិស័យនយោបាយគឺយើងឲ្យប្រជាជនសកម្មភាពអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពីរបស់យើងវាត្រូវតែមានច្បាប់មួយយើងទឹកចិត្តការពារគ្រប់គ្រងឲ្យប្រជាពលរដ្ឋយើងនឹងចូលរួមហើយអាចចងក្រងជាគណៈបកនយោបាយដើម្បីប្រកួតប្រជែងគ្នាដោយស្មើភាពដោយយុត្តិធម៌ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរ ម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខមួយរបស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទេសនាព្រឹត្តិការណ៍កម្ពុជាកាលពីចុងខែមករាកន្លងទៅថ្មីៗនេះក្រសួងមហាផ្ទៃបានត្រួតពិនិត្យនឹងវាតម្លៃពីស្ថានភាពអភិបាលកិច្ចមូលដ្ឋាននៅរដ្ឋបាលថ្នាក់ក្រោមជាតិពីឆ្នាំ2013ដល់ឆ្នាំ2016គឺមានការកើនឡើងតែ6%តែប៉ុណ្ណោះហើយនៅក្នុងនោះផ្នែកខ្លះមានការធ្លាក់ចុះថែមទៅទៀតដូច្នេះហេតុអ្វីបានជាអភិបាលកិច្ចថ្នាក់ក្រោមជាតិនៅតែមានកម្រិតទាបសូមស្ដាប់បទវិភាគរបស់ហេងឧត្តម ការវាស់វែងពីស្ថានភាពនៃអភិបាលកិច្ចមូលដ្ឋាននៅថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺធ្វើឡើងបីឆ្នាំម្ដងការវាយតម្លៃអង្កេតនេះគឺផ្អែកទៅលើប្រាំបីចំណុចការចូលរួមរបស់ប្រជាពលរដ្ឋតម្លាភាពនិងការរីកាគណនីយភាពអន្តរដ្ឋបាលការបន្ស៊ីផ្នែកគុណនយោបាយការឆ្លើយតបការគាំទ្រក្រុមជនងាយរងគ្រោះនិងការផ្ដល់សេវាកម្ម ជាក់ស្ដែងក្នុងឆ្នាំ2013ដល់ឆ្នាំ2016គឺស្របពេលនឹងការផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលថ្មីដែរគឺសន្ទុះអភិបាលកិច្ចមូលដ្ឋាននៅក្នុងរយៈពេលនេះកើនឡើងបានតិចតួចតែប៉ុណ្ណោះគឺត្រឹមតែ6%ហើយបើតាមការអង្កេតរបស់ស្ថាប័នរដ្ឋដដែលខ្លួនឯងនេះគឺបានទទួលស្គាល់ថាការបន្ស៊ីផ្នែកគោលនយោបាយការចូលរួមរបស់ប្រជាពលរដ្ឋនិងគណនីយភាពមានការធ្លាក់ចុះ ចំពោះសន្ទុះអភិបាលកិច្ចមូលដ្ឋានមានការកើនឡើងតិចតួចនិងផ្នែកខ្លះក៏ធ្លាក់ចុះនៅក្នុងឆ្នាំកន្លងទៅនេះគឺត្រូវអ្នកវិភាគខាងអភិបាលកិច្ចល្អមើលឃើញពីមូលហេតុគឺដោយសារតែឧបសគ្គរាំងស្ទះភាពអសកម្មនិងភាពចន្លោះប្រហោងមួយចំនួនបញ្ហានាំមុខគេគឺអំពើពុករលួយតែម្ដងដែលនៅតែបន្តស៊ីរូងនៅក្នុងប្រព័ន្ធរដ្ឋបាលនិងស្ថាប័នសាធារណៈរបស់ជាតិជាពិសេសគឺនៅតែបន្តមានអំពើពុករលួយ ទោះតិចឬច្រើនក្តីនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិដែលបានចេញកាលពីប្រមាណសប្តាហ៍នេះគឺជាអំណះអំណាងស្រាប់គឺកម្ពុជាជាប់លេខ 156 នៅក្នុងចំណោមប្រទេស 176 នៅលើពិភពលោក
ហើយកម្ពុជាគឺពុករលួយខ្លាំងជាងគេបង្អស់នៅក្នុងតំបន់អាស៊ានទន្ទឹមនេះចំពោះអំពើពុករលួយនៅក្នុងថ្នាក់មូលដ្ឋាននៅស្រុកខ្មែរគឺមានកត្តាច្រើនយ៉ាងដែលពាក់ព័ន្ធគ្នាបើទោះបីជាមានយន្តការកំណែទម្រង់ជាច្រើនមកហើយក្តីបញ្ហានេះគឺជាជំងឺដុះស្លែជាមួយនឹងប្រព័ន្ធរដ្ឋបាលដែលចាស់កម្រិលប្រព័ន្ធការងារថ្នាក់ក្រោមជាតិយូរឆ្នាំរួមទាំងមន្ត្រីបម្រើសេវានោះទៀតសោតសុទ្ធតែជាអ្នកកាន់ការងារចាស់វ
ដែលជាអ្នកសម្បូរចំណេះដឹងនិងសមត្ថភាពព្រមទាំងមានភាពច្នៃប្រឌិតបង្កើតថ្មីនៅក្នុងការផ្ដល់សេវាកម្មនៅមូលដ្ឋាន ផ្ទុយទៅវិញយុវជននិងធនធានមនុស្សដែលចេះដឹងជាន់ថ្មីហាក់គិតតែចង់សម្រុកមកថ្នាក់ជាតិគឺមិនចង់ទៅធ្វើការនៅមូលដ្ឋានប៉ុន្មានឡើយបញ្ហានេះក៏ជាប់ពាក់ព័ន្ធទៅនឹងធនធានថវិកាផងដែររួមទាំងថវិកាសម្រាប់អភិវឌ្ឍសេវាអភិបាលកិច្ចថ្នាក់ក្រោមជាតិរួមទាំងថវិកាសម្រាប់ប្រាក់បៀវត្សរ៍របស់ពួកគេនៅមានកម្រិតទាបនៅឡើយដូច្នេះគឺលំបាកនឹងយកអ្នកចេះដឹងខ្លាំងទៅធ្វើការនៅថ្នាក់មូលដ្ឋានណាស់ឧ
ដែលមានអំណាចក្នុងការបញ្ជាការងារធ្វើឲ្យរដ្ឋបាលថ្នាក់មូលដ្ឋានគ្មានស្វ័យភាពនៃការសម្រេចចិត្តបើទោះបីជាថ្នាក់ក្រោមនោះគិតថាល្អឬត្រឹមត្រូវក៏ដោយក៏មិនហ៊ានធ្វើដែរដូច្នេះដំណើរការនៃការស្នើសុំយោបល់និងការសម្រេចចេញបញ្ជាគឺត្រូវស៊ីពេលនិងធ្វើឲ្យយឺតយ៉ាវការងារយ៉ាងប្រកប លើពីនេះគឺការបែងចែកអំណាចនៃការសម្រេចចិត្តនិងអំណាចនៅក្នុងការងារគឺមិនទាន់បានត្រឹមត្រូវនៅឡើយអ្នកជំនាញខាងអភិបាលកិច្ចក៏សង្កត់ឃើញថារដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រសួងក្តីច្រើនតែទម្លាក់ការងារនិងការទទួលខុសត្រូវទៅថ្នាក់មូលដ្ឋានក៏ប៉ុន្តែមិនបានទម្លាក់អំណាចនិងទម្លាក់កញ្ចប់ថវិកាសមរម្យសម្រាប់អនុវត្តនោះទេហើយពេលខ្លះគឺរងចាំតែបន្ទោសថ្នាក់ក្រោមទៀតផង បើទោះបីជាយ៉ាងណាក៏ដោយដើម្បីរួមចំណែកកំណែទម្រង់រដ្ឋបាលថ្នាក់ក្រោមទៀតរដ្ឋាភិបាលកម្ពុជាបានបង្កើតការិយាល័យច្រកចិញ្ចូវតែមួយនេះគឺជាផ្នែកសំខាន់នៃវិមជ្ឈការអំណាចនៅក្នុងការផ្ដល់សេវាឲ្យកាន់តែខិតទៅជិតប្រជាពលរដ្ឋការិយាល័យច្រកចិញ្ចូវតែមួយគឺមានក្រសួងចំនួន11ដែលបានធ្វើប្រតិភូកម្មមុខងារបានសេចក្តីថាផ្ទេរភារកិច្ចនៅក្នុងការផ្ដល់សេវារដ្ឋបាល ទៅដល់ថ្នាក់រដ្ឋបាលក្រុងស្រុកនិងខណ្ឌជាមួយគ្នានេះអង្គការមូលនិធិអាស៊ីតាមរយៈគម្រោងប្រួយផ្ដើមចងក្រងបញ្ជីកំណែទម្រង់កាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016កន្លងទៅបានរកឃើញថាកម្ពុជាបានធ្វើកំណែទម្រង់3សំខាន់នៅក្នុងចំណោមក្រសួងទាំង15នៅឆ្នាំ2016នោះគឺវិស័យអប់រំការប្រមូលពន្ធដារនិងការផ្គត់ផ្គង់ទឹកស្អាត ក៏ប៉ុន្តែការស្ទង់មតិបានបង្ហាញឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើនមិនទាន់បានទទួលព័ត៌មានពីគំណែទម្រង់របស់រដ្ឋាភិបាលឲ្យបានគ្រប់គ្រាន់នៅឡើយទេដូច្នេះបញ្ហារាំងស្ទះនៅក្នុងដំណើរការកំណែទម្រង់ថ្នាក់ក្រោមជាតិគឺនៅតែជាឧបសគ្គដដែលចំពោះរឿងនេះគឺនឹងអាចធ្វើឲ្យស្ថានភាពអភិបាលកិច្ចមូលដ្ឋានឡើងបន្តិចឬធ្លាក់ចុះយ៉ាងគំហុកក៏អាចថាបាន វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបានទស្សនៈព្រឹត្តិការណ៍ពិភពលោក សហរដ្ឋអាមេរិកប្រកាសចង់ចាប់ផ្តើមជាថ្មីជាមួយនឹងទូគីឯប្រមុខដឹកនាំទូគីក៏សង្ឃឹមថានឹងអាចចូលកាន់តែជិតប្រធានាធិបតីថ្មីដូណាល់ត្រាំដែរដោយសុខចិត្តថ្មីភ្នែកធ្វើមិនឃើញមិនដឹងមិនឮគំនិតខ្វែងគ្នាជាមួយនឹងលោកត្រាំផងប៉ុន្តែដំណើរផ្លូវហាក់ដូចជានៅវែងឆ្ងាយនឹងមានឧបសគ្គច្រើនណាស់សមាជិកស្ដាប់ការអត្ថាធិប្បាយរបស់អៀងសុកមិញដូចតទៅ រដ្ឋភិបាលបានអបអរជ័យជំនះរបស់លោកដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកដោយទើសទាល់តែក្រុងអង្ការ៉ារបស់ទូគីវិញរីករាយខ្លាំងណាស់ពីព្រោះថាទំនាក់ទំនងរវាងលោកប្រធានាធិបតីទូគីអែងដូហ្កានិងសេតាភិមានសម័យលោកបារ៉ាអូបាម៉ាបានធ្លាក់ចុះយ៉ាងខ្លាំងនារយៈពេលប៉ុន្មានខែចុងក្រោយនេះដែលហេតុតែសំណុំរឿងស៊ីរីនិងការធ្វើបច្ចុប្បន្នប្រមុខសាសនាជាមេបកប្រឆាំងនិរទេសខ្លួននៅសហរដ្ឋអាមេរិក
ជាតិពេលដែលមានវត្តមានជុំគ្នានៅក្នុងសន្និសីទអន្តរជាតិស្ដីអំពីសន្និសុខនៅទីក្រុងមួយនេះប្រទេសអាល្លឺម៉ង់នាយករដ្ឋមន្ត្រីទួគីបានជួបជាមួយនឹងអនុប្រធាននាយកប្រទេសអាមេរិកភ្លាមដើម្បីជជែកគ្នាអំពីសំណុំរឿងដ៏សំខាន់ទាំងពីរជាគន្លឹះនៃចំណងទំនាក់ទំនងអាមេរិកទួគីសម្រាប់ទួគីការដែលអាមេរិកមានរដ្ឋាភិបាលថ្មីយ៉ាងដោយរដ្ឋបាលរបស់លោកត្រាំនេះគឺជាឱកាសដ៏ប្រពៃបំផុតសម្រាប់បង្ហាញអំពីគំនិ
ទំនងរវាងអាមេរិកជាមួយនឹងទួគីក្នុងនាមជាដៃគូពាណិជ្ជកម្មយោធានិងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងភេរវកនិយមហើយរដ្ឋបាលអាមេរិកមុខជានឹងចាត់វិធានការដើម្បីធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរបានប្រសើរឡើងជាមិនខាននេះគឺជាការរំពឹងទុករបស់ទួគី ជាក់ស្ដែងសារសប្របីម៉ោងក្រោយចំនួនតាមទូរស័ព្ទរវាងប្រធានាធិបតីអាមេរិកដូណាល់ត្រាំជាមួយនឹងលោកប្រធានាធិបតីទួគីអេដូហ្កានភ្លាមនាយកទីភ្នាក់ងារចារកិច្ចអាមេរិកសេអ៊ីអាបានធ្វើដំណើរមកបំពេញទស្សនកិច្ចផ្លូវការនៅទួគីភ្លាមដែរក្រោមការទទួលស្វាគមន៍យ៉ាងអំណរពីថ្នាក់ដឹកនាំទួគីការប្រឹងរកគ្រប់វិធីដើម្បីខិតចូលជិតរដ្ឋបាលអាមេរិកថ្មីគឺជាអាទិភាពដ៏ចម្បងរបស់រដ្ឋាភិបាលទួគីនេះបើតាមអ្នកវិភ
ដែលបានបញ្ជាឲ្យបំរងប្រធានរបស់គេបានសម្រេចការខិតចូលគ្នាគឺស្ថិតនៅលើមាត់លោកត្រាំគឺដោយសារតែមូលហេតុនេះហើយបានជាគេសង្កេតឃើញថាទូគីមិនដែលបានបញ្ចេញប្រតិកម្មរិះគន់លោកដូណាល់ត្រាំទាល់តែសោះសូម្បីតែសន្តរកថានោះមានលក្ខណៈវិប្រហានិងប្រឆាំងទាំងស្រុងទៅនឹងជំហររបស់ទូគីដែលធ្លាប់ការពារពីមុននិងរហូតមកក៏ដោយជាទម្លាប់ អេកដូហ្គានតែងតែបកអាក្រាតប្រចាំលោកថាសអប់អ៊ីស្លាមក៏ប៉ុន្តែនៅពេលលោកដូណាល់ត្រាំចេញក្រិតហាមឃាត់មិនអោយពលរដ្ឋ7ប្រទេសភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមចូលទៅសហរដ្ឋអាមេរិកស្រាប់តែលោកអេកដូហ្គានគ្មានចេញស្ដីអ្វីមួយម៉ាត់បន្ទោសឬក៏រិះគន់លោកត្រាំសោះមិនធ្វើអ្វីប៉ះពាល់ដល់លោកត្រាំក៏ព្រោះតែប្រមុខដឹកនាំទូគីនេះសង្ឃឹមថាអាចយកចិត្តសមភាគីអាមេរិកថ្មីបានលើរាល់សំណុំរឿងដែលធ
ប្រទេសអាមេរិកចង់ចាប់ផ្ដើមជាថ្មីជាមួយនឹងទូគីក៏ដោយក៏អ្នកវិភាគសម្លឹងឃើញថាទំនាក់ទំនងអាមេរិកទូគីល្អមិនបានយូរទេប្រទេសទាំងពីរនេះមានកម្រិតមិនត្រូវគ្នាជាប្រពៃណីស្រាប់ទៅហើយភាពល្អល្អនេះគ្រាន់តែជាតតិចមួយរយៈខ្លីតែប៉ុណ្ណោះ មានកតាពីដែលជាអ្នកកំណត់ចំណងសម្ព័ន្ធអាមេរិកភាពទូគីអាមេរិកទីមួយគឺជំហររបស់រដ្ឋបាលលោកត្រាំចំពោះពួកគឺឌីស្ថាននៅភៀកខាងជើងប្រទេសស៊ីរីដែលលោកអូបាម៉ាបានផ្ដល់ជំនួយដើម្បីប្រយុទ្ធប្រឆាំងនឹងពួកអង្គការរដ្ឋអ៊ីស្លាមក៏ប៉ុន្តែសម្រាប់ក្រុមអង្ការ៉ាពួកនេះគឺជាអង្ការភេរវៈនិយមស្និទ្ធនឹងបកពលករគឺឌីស្ថានពេកាកាដែលបានងើបបះបោបង្ហូរឈាមនៅក្នុងប្រទេសតាំងពីឆ្នាំ1991មក ទូគីបានស្នើទៅអាមេរិកបើប្រតិបត្តិការរួមគ្នារំលោះទីក្រុងរ៉ាខារបស់ស៊ីរីដោយគ្មានពួកគ្វីឌីស្ថានីទេកត្តាទី2ដែលអាចធ្វើឲ្យទំនាក់ទំនងជាមួយនឹងអាមេរិកមានការវិវត្តគឺបញ្ហាប្រមុខសាសនាហ្គូលែនដែលអង្ការ៉ាបានចោទថាជាមេដឹកនាំធ្វើរដ្ឋប្រហារមិនសម្រេចការពិខែកក្តដាឆ្នាំ2016អាមេរិកតែងតែបដិសេធជារហូតមកសំណើរបស់ទូគីសុំធ្វើបច្ចុប្បន្នហ្គូលែនដែលនេះរទេសខ្លួនទៅជ្រកកោននៅអាមេរិកតាំងពីឆ្នាំ1
ប្រធានាធិបតីប្រជាធិបតេយ្យរុស្ស៊ីលោកវ្លាឌីមៀរពូទីនបានប្រកាសថាលោកបានជួបប្រជុំជាមួយប្រធានាធិបតីប្រជាធិបតេយ្យរុស្ស៊ីលោកវ្លាឌីមៀរពូទីនថាលោកបានជួបប្រជុំជាមួយប្រធានាធិបតីប្រជាធិបតេយ្យរុស្ស៊ីលោកវ្លាឌីមៀរពូទីនថាលោកបានជួបប្រជុំជាមួយប្រធានាធិបតីប្រជាធិបតេយ្យរុស្ស៊ីលោកវ្លាឌីមៀរពូទីនថាលោកបានជួបប្រជុំជាមួយប្រធានាធិបតីប្រជាធិបតេយ្យរុស្ស៊ីលោកវ្លាឌីមៀរពូទីនថាលោកបានជួបប
ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទស្សនៈសារព័ត៌មានតើកសែតនៅស្រុកខ្មែរនៅថ្ងៃនេះចាប់អារម្មណ៍លើប្រធានបទសំខាន់ៗអ្វីខ្លះសូមអញ្ជើញស្ដាប់សឹងភារៈ
នៅលើទំព័រមុខរបស់កាសែតចេញផ្សាយនៅព្រឹកនេះបានសម្រុកនាំគ្នាលើកយករឿងសភាអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយដាក់នៅលើទំព័រមុខរៀងរៀងខ្លួនភ្នំពេញប៉ោះបានដាក់រូបភាពធំមួយនៅលើទំព័រមុខរបស់ខ្លួនដែលនោះគឺជារូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងសំណេះសំណាលជាមួយតំណាងរាស្ត្រមកពីគណៈបកប្រជាជននៅរដ្ឋសភាកាលពីព្រឹកម្សិលមិញក្រោមរូបភាពធំនោះកាសែតនេះបានដាក់ចំណងជើងឲ្យសាច់រឿងរបស់ខ្លួន
ប្រជាធិបតេយ្យមូលដ្ឋានវិទ្យុអេស៊ីសេរីថាបន្ទាប់ពីជជែកពិភាក្សាប្រហែលតែជាង1ម៉ោងប៉ុណ្ណោះក្រុមតំណាងរាជគណៈបកកណ្ដាលអំណាចចំនួន63រូបក្នុងចំណោម63រូបបានអនុម័តសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ចំណែកគណៈបកប្រឆាំងដែលបានធ្វើពហិការមិនចូលរួមនៅក្នុងការធ្វើវិសោធនកម្មច្បាប់នេះបានលើកឡើងថាការធ្វើវិសោធនកម្មនេះគឺផ្ទុយពីរដ្ឋធម្មនុញ្ញនិងដើរខុសពីគន្លងប្រជាធិបតេយ្យភ្នំពេញបានដកស្រង់ការយល់ឃើញរបស់តំណាងរាជគណៈបកប្រឆាំងគឺលោកស្រីមូសុខួរថាការទៅរដ្ឋសភាអនុម័តច្បាប់ណាមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញគឺជាការផ្ដល់ភាពស្របច្បាប់ទៅឲ្យគម្រោងដែលជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្
ខ្មែរថាអនុវិញនៅព្រឹកនេះក៏បានឲ្យតម្លៃទៅលើរឿងខាងលើនេះដែរដោយកសាទីបានដកស្រង់ការយល់ឃើញរបស់លោកឈៀងវុនប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃរដ្ឋសភាថាលោកសូមអរគុណប្រធានរដ្ឋសភាអង្គសភាទាំងមូលដែលបានអនុម័តខ្លឹមសារនៃច្បាប់នេះខ្មែរថាបានដកស្រង់ការលើកឡើងរបស់លោកឈៀងវុនទៀតថាដូច្នេះក្រោយពីច្បាប់នេះចូលជាធរមានក្រសួងមហាផ្ទៃមានលទ្ធភាពគ្រប់បែបយ៉
กษัตริย์นี้บานสรเซซาจเรื่องนี้ท้าเมธีวีมวยรูปได้ทรวบกาปีกระไดอัปปะประชังคือลูกจุงจุงนี้บานดับปีสนาส้มเตอร์สลาดอมบงริทินิพรมเป็งดับใบกาปีกระไดอลูกกำซอกกาปิดไงมาสลมิงหายลูกกระกรุงหนึ่งดับปีสนาส้มไอโกนกระไดระบอกลูกบานเนื้อกระคุมมันดับอัศน์ผ่องได้กลายปีเตตูบานเซจิเมธีวีกาปีกระไดจำนายเนื้อเลยตุ่มปัวกษัตริย์พนมเป็งปะวิงกษัตริย์นี้ก็บานบรรโตอ้อยดับไล่เรื่องเกอโจบอได้กษัตริย์นี้บานอ้อยจำนองจึงเรื่องระบอกลวนท้าเกอโจ
ដែលបានបញ្ជាឲ្យក្រុមគណៈបកនយោបាយទាំងអស់នៅក្នុងប្រទេសកម្ពុជាត្រូវត្រៀមខ្លួនមកចោះឈ្មោះគណៈបកឲ្យទាន់ពេលវេលានៅតាមខែមីនានិងត្រូវដាក់សមាជិកបែកជនទ្វេដងនៃចំនួនក្រុមប្រឹក្សាឃុំសង្កាត់ដែលមាននៅក្នុងឃុំសង្កាត់នីមួយៗដែលត្រូវប្រគល់ប្រជែងដណ្ដើមកៅអីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានជាង 10,000 រឿងអាញាធរកម្ពុជានិយាយសម្រាប់តេតិននឹងចំនួនព្រំដែនជាមួយឡាវ Cambodia Daily សរសេរថាកាលពីថ្ងៃម្សិលមិញអាញាធរបាននិយាយសម្រាប់តេតិននឹងចំនួនជាមួយប្រទេសឡាវក្រោយពីមានការបង្កើនកម្លាំងយោធានៅព្រំដែននៃប្រទេសទាំងពីរឆ្លើយតបទៅនឹងទីហានឡាវរាប់រយនាក់ដែលបានចូលមកក្នុងទឹកដីកម្ពុជាដើម្បីរៀបរៀងកងវិស្វកម្មមិនឲ្យស្ថាបនាផ្លូវនៅលើទំព័រ
ប្រាសាទកម្ពុជាថ្មីនេះវិញកាសែតនេះបានចាប់អារម្មណ៍នឹងរឿងបរិភពបំផ្លាញព្រៃឡង់យ៉ាងសកម្មម្នាក់ត្រូវបានកម្លាំងមន្ត្រីឧទ្យានុរក្សឃាត់ខ្លួនទាំងវត្ថុតាងកម្ពុជាថ្មីសរសេរថាព្រៃឡង់ត្រូវបានការពារយ៉ាងរឹងប៉ឹងនឹងការរុករានការព្រៃដែលខុសច្បាប់ពីសំណាក់មន្ទីរបរិស្ថានខេត្តកំពង់ធំដែលដឹកនាំដោយលោកតុកកកដាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំបានចាត់វិធានការក្តៅក្នុងការអនុវត្តច្បាប់ក្រោមប
ជាតិអេហ្វីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២និង30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសផាន់និងសហការីវិទ្យុបារាំងអ